កីឡដ្ឋាន Smart OSN នៃក្លឹបភ្នំពេញក្រោនត្រូវបានជ្រើសរើសជាទឹកដីកណ្ដាលសម្រាប់ការប្រកួតវគ្គផ្ដាច់ព្រាត់នៃពានរង្វាន់សម្ដេចតេជោ ហ៊ុនសែនលើកទី 16 ឆ្នាំ 2022 រវាងក្រុមបង្កេតនិងវិសាខាដែលក្រុងនឹងធ្វើការប្រកួតនៅថ្ងៃទី 6 ខែវិច្ឆិកា ឆ្នាំ 2022 ខាងមុខនេះគឺជាលើកទី 3 ហើយដែលការប្រកួតដំណាក់កាលលើកពានបានរៀបចំឡើងនៅទឹកដីរបស់ក្លឹបភ្នំពេញក្រោនបន្ទាប់ពីឆ្នាំ 2019 ដែលគ្រងតំណែងជើងឯកដោយក្រុមបង្កេតនិងឆ្នាំ 2021 គ្រងតំណែងជើងឯកដោយក្រុមវិសាខាមុនក្រុមខ្លាំងទាំងពីរត្រូវជួបគ្នានៅក្នុងវគ្គផ្ដាច់ព្រាត់នាដើមខែក្រោយមុនឈានដល់វគ្គផ្ដាច់ព្រាត់បង្កេតគឺបានយកឈ្នះក្រុមអគ្គិសនីកម្ពុជាទាំងពីរជើងនៅក្នុងលទ្ធផល 5-0 ក្នុងនោះជើងទី 1 បង្កេតទទួលជាជំនះក្នុងដីនៅក្នុងលទ្ធផល 3-0 និងជើងទី 2 ពួកគេយកឈ្នះក្រៅដីនៅក្នុងលទ្ធផល 2-0 ចំណែកឯវិសាខាបានយកឈ្នះភ្នំពេញក្រោនទាំងពីរជើងដោយលទ្ធផល 4-2 ពលគឺនៅក្នុងដីនិងនៅក្រៅដីវិសាខាទទួលបានជ័យជំនះនៅក្នុងលទ្ធផល 2-1 ដូចគ្នាគួរជម្រាបជូនផងដែរថាវិសាខាបានគ្រងជើងឯកពានរង្វាន់សម្ដេចតេជោចំនួន 2 សម័យកាលពីឆ្នាំ 2020 និង 2021 ខណៈដែលក្លឹបបង្កេតធ្លាប់បានលើកពានម្ដងកាលពីឆ្នាំ 2019 នេះគឺជាលើកដំបូងដែលក្រុមទាំងពីរបានជួបគ្នានៅវគ្គផ្ដាច់ព្រាត់ត្បិតកន្លងមកបង្កេតនិងវិសាខាធ្លាប់បានជួបគ្នានៅវគ្គពាក់កណ្ដាលផ្ដាច់ព្រាត់ប៉ុណ្ណោះប៉ុន្តែមុននឹងឈានដល់ការប្រកួតវគ្គផ្ដាច់ព្រាត់នេះក៏មានជំនួបដណ្ដើមចំណាត់ថ្នាក់លេខ 3 រវាងភ្នំពេញក្រោននិងអគ្គិសនីកម្ពុជានៅរសៀលថ្ងៃជាមួយគ្នានោះផងដែរ